គុណខ្លាំងមែនទែនសម្រាប់បងប្អូនដែលតែតាមដានទស្សនាវីដេអូនំខេករបស់ខ្ញុំដូច្នេះបើសិនជាពុកម៉ែបងប្អូនត្រូវការកំងនំខេកបងប្អូនអាចតាក់ទងតាម page របស់ខ្ញុំពីនេះបានក៏ដូចជា QR code Telegram បងប្អូនអាច join ដើម្បីទស្សនារូបភាពនំខេកថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងអរគុណបងប្អូនអរគ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូផ្សេងៗទៀត